ក្តៅចិត្តជំនួសតតីចេញមកទៀមទីឲ្យអ្នកគ្រប់ត្រួតបង្ហាញការគោរពដល់កីឡាកររូបនេះផងលោក Francesco Totti បានចេញមុខមកការពារខ្សែប្រយុទ្ធ Cristiano Ronaldo ដោយបានសុំឲ្យអ្នកគ្រប់ត្រួតបាទទាំងអស់ផ្ដល់ការគោរពចំពោះម្ចាស់ពានបាឡន់ដ័រ5សម័យរូបនេះRonaldo ទើបតែបានផ្ដល់បទសម្ភាសជាមួយលោក Piers Morgan ដែលបានរីកគុណក្លឹប Manchester United និងលោក Erik ten Hag ដែលធ្វើសារព័ត៌មានជាច្រើនបានចុះផ្សាយពីរឿងនេះយ៉ាងកក្រឹកកក្រែងពេល Manchester United ប្រកាសបាច់កងតារាជាមួយ Ronaldo ក៏មានមតិអ្នកគាំទ្រជាច្រើនបានរីកគុណក៏ដូចជាវិប្រហាមកលើប្រធានក្រុមជម្រើសជាតិ Portugal រូបនេះដែរដោយទ្រាំមើលមិនបានវីរបុរសរបស់ Roma គឺលោក Totti បានចេញមុខមកនិយាយថាដែលពេលដែលអ្នកមើលប្រមាណខែចុងក្រោយមកនេះគឺសម្រាប់រ៉ូដូគឺវាដូចជាបបិសោតដែលខ្ញុំធ្លាប់បានទទួលអញ្ចឹងខ្ញុំគិតថាគេគួរតែទទួលបានការគោរព Lionel Messi និយាយថាគាត់ចង់បន្តលេងឲ្យ Argentina Lionel Messi និយាយថាគាត់នឹងបន្តនិវត្តន៍ពីក្រុមជម្រើសជាតិទេបន្ទាប់ពីជួយ Argentina ឈ្នះពានរង្វាន់ World Cup ជាលើកដំបូងក្នុងរយៈពេល36ឆ្នាំខ្សែបញ្ជាការរបស់ក្លឹប Paris Saint-Germain បានប្រាប់ដូច្នេះទៅកាន់ទូរទស្សន៍ Argentina មួយបន្ទាប់ពីក្រុមមកពីអាមេរិកឡាទីនបានយកឈ្នះបារាំង 4-2 ដោយការសុទ្ធបាល់ penalty កាសិកដីបន្ទាប់ពីស្មើគ្នា 3-3 ក្នុង120នាទី Messi នឹងមានអាយុ36ឆ្នាំនៅឆ្នាំក្រោយប៉ុន្តែគាត់ថាគាត់នៅអាចលេងឲ្យប្រទេសគាត់បាននិយាយថាខ្ញុំរីករាយក្នុងការជួបជម្រើសជាតិហើយចង់បន្តលេងក្នុងការប្រកួតក្នុងនាមជាជើងឯកពិភពលោកគាត់បានបន្ថែមថាប៉ុន្តែខ្ញុំចង់បានវាក្នុងអាជីពរបស់ខ្ញុំហើយខ្ញុំមិនសុំអ្វីទៀតទេគាត់បានឈ្នះបាល់មាសដែលផ្ដល់ជូនដល់កីឡាករលោកបំផុតប្រចាំប្រទេសកាមេស៊ីនឹងមានអាយុ39ឆ្នាំនៅក្នុងប្រទេសកា World Cup ឆ្នាំ2026ប៉ុន្តែគាត់ធ្លាប់ប្រាប់ថាប្រទេសកានៅប្រទេសកាតានឹងខ្លាចជាលើកចុងក្រោយរបស់គាត់ក្រុមហ្វឹក Lionel Scaloni បានបញ្ជាក់ថាគាត់ចង់ឲ្យមេស៊ីលេងនៅ World Cup ឆ្នាំ2026ដែលនឹងប្រព្រឹត្តទៅនៅសហរដ្ឋអាមេរិកកាណាដានិងមិចស៊ីMbappé ខ្លាចជាកីឡាករទី3ដែលសុទ្ធបាន8គ្រាប់នៅវគ្គប្រកួតព្រឹត្តិការណ៍ World Cup Kylian Mbappé បានខ្លាចជាកីឡាករទី3ក្នុងប្រវត្តិសាស្ត្រព្រឹត្តិការណ៍ FIFA World Cup ដែលរកគេរកបាន8គ្រាប់នៅក្នុងវគ្គប្រកួត World Cup 2022កត់ចាប់តាំងពីការបង្កើតឡើងពីឆ្នាំ1930ត្បិតការប្រជែងពានបានឈ្នះនៅឆ្នាំ2018និងរងជើងឯក2022នេះនៅក្នុងព្រឹត្តិការណ៍ World Cup ខ្សែប្រយុទ្ធមកពីក្លឹប PSG កីឡាករ Mbappé រកបាន8គ្រាប់ឈ្នះពីស្បែកជើងមាស Golden Boot បន្ទាប់ពីអ្នកទី1លោក Guillermo Stabile Argentina ធ្វើបាននៅឆ្នាំ1930និង Ronaldo Brazil ធ្វើបាននៅឆ្នាំ2002ក្រៅពីការឈ្នះតំណែងពីស្បែកជើងមាសនេះបរិសវ័យ23ឆ្នាំ Mbappé ក៏ជាកីឡាករម្នាក់ដែលសុទ្ធបាន3គ្រាប់ក្នុងមួយប្រកួតនៃវគ្គប្រកួតដណ្ដើមពានរង្វាន់គេនៃព្រឹត្តិការណ៍ World Cup នៅពេលបច្ចុប្បន្នគិតចាប់តាំងពីលោក George Hurst ធ្វើបាននៅវគ្គប្រកួតឆ្នាំ1966ប្រវត្តិសាស្ត្រហើយមេស៊ីបំបែកបាកំណត់តារា10នេះក្រោយជួយអាសង់ទីនឈ្នះ World Cup យុមិញខ្សែប្រយុទ្ធក្រុមជម្រើសជាតិអាសង់ទីនកីឡាករ Lionel Messi ធ្វើបានកំណត់តារាពិសេសចំនួន10ទៀតហើយក្រោយរួមចំណែករកបាន2គ្រាប់និងជួយក្រុមឈ្នះពានរង្វាន់ World Cup កាលពីយុមិញ1. Messi ក្លាយជាកីឡាករដំបូងក្នុងប្រវត្តិសាស្ត្រ World Cup ដែលអាចសិតចូលគ្រប់វគ្គទាំងអស់វគ្គចែកពូលវគ្គ16ក្រុមចុងក្រោយវគ្គ8ក្រុមចុងក្រោយវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងវគ្គផ្ដាច់ព្រាត់2. Messi ជាកីឡាករទី1ដែលឈ្នះពានកីឡាករលោកបំផុតបាល់មាស2ដង 3. Messi ជាកីឡាករលេង World Cup ច្រើនបំផុត26ប្រកួត 4. Messi ចូលរួមចំណែករកគ្រាប់បាល់បុកនឹងអាស៊ីច្រើនបំផុត21គ្រាប់ 5. Messi ជាកីឡាករអាសង់ទីនសុទ្ធចូលច្រើនបំផុតនៅ World Cup 13គ្រាប់ 6. Messi ឈ្នះពានកីឡាករលោកបំផុតប្រចាំការប្រកួត Man of the Match ច្រើនបំផុត11ដង 7. Messi ឈ្នះពានកីឡាករលោកបំផុតប្រចាំការប្រកួត Man of the Match ច្រើនបំផុតក្នុងមួយ World Cup 5ដងក្នុង World Cup 2022 8.
មេស៊ីជាកីឡាករដែលមានវ័យក្មេងនិងចាស់បំផុតដែលអាចសិតចូលនឹងអាស៊ីក្នុងមួយប្រកួត World Cup 9មេស៊ីជាកីឡាករដែលរកអាស៊ីច្រើនបំផុតនៅវគ្គចែកពូល5អាស៊ី10មេស៊ីជាកីឡាករទី1ដែលសិតចូលនឹងអាស៊ីក្នុង4ព្រឹត្តិការណ៍ World Cup ផ្សេងគ្នាប្រធានាធិបតីបារាំងដែលនិយាយទៅកាន់អឹមបាផេបែបនេះក្រោយក្រុមបានត្រឹមរងជើងឯកប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបានទម្លាយអំពីកិច្ចសន្ទនាដែលលោកបាននិយាយប្រកាន់ខីលានអឹមបាផេក្រោយក្រុមជំនួយចិត្តបារាំងបានត្រឹមរងជើងឯកនៅព្រឹត្តិការណ៍ World Cup កាលពីយប់មិញជាការពិតណាស់អឹមបាផេបានរួមចំណែកសិតបញ្ចូលទីដល់ទៅ3ក្រុមម្នាក់ឯងក្នុងចំនួនទៅនឹងក្រុមជំនួយចិត្តអាសង់ទៀនយប់មិញប៉ុន្តែវាមិនគ្រប់គ្រាន់ក្នុងការជួយឲ្យក្រុមឈ្នះជើងឯកបានឡើយដោយបារាំងបានចាញ់នៅវគ្គកាត់សេចក្តីបាន1ម៉ាចក្នុងលទ្ធផល 4-2 ហើយក្រោយចប់ការប្រកួតយើងក៏ឃើញលោកម៉ាក្រុងចូលមកកាន់ទីលានប្រកួតផ្ទាល់ដើម្បីលួងលោមលើកទឹកចិត្តអឹមបាផេផងដែរលោកម៉ាក្រុងបាននិយាយថាអឹមបាផេជាកីឡាករដ៏ចាប៉ុន្តែគាត់នៅក្មេងនៅឡើយទេនេះជាអ្វីដែលខ្ញុំបានប្រាប់គាត់ខ្ញុំប្រាប់គាត់ថាគាត់ទើបតែមានអាយុ23ឆ្នាំនិងជាអ្នករកគ្រាប់បាល់ច្រើនជាងគេនៅ World Cup គាត់បានធ្វើឲ្យគ្រប់គ្នាមានមោទនភាពប៉ុន្តែនេះជាកីឡា Ronaldinho ថាម្នាក់នេះនៅអាចលេងបាល់ទាត់រហូតដល់អាយុ50ឆ្នាំលោក Ronaldinho គិតថាខ្សែប្រយុទ្ធ Lionel Messi នឹងអាចបន្តលេងបាល់ទាត់រហូតដល់អាយុ50ឆ្នាំ Messi ដែលជាប្រធានក្រុមជំនួយចិត្តអាសង់ទីនបានខ្លាចជាម្ចាស់ពានបាល់ទាត់ពិភពលោកឆ្នាំ2022នេះកាលពីយប់ថ្ងៃទី19ខែធ្នូដែលទទួលបានជ័យជំនះលើក្រុមជំនួយចិត្តបារាំងនៅវិញ្ញាសាបាល់1ម៉ែត្រ 4-2 ក្រោយលេងស្មើគ្នា 3-3ជាតាមិញក្រោយឈ្នះពានបាល់ទាត់ពិភពលោករួចមកម្ចាស់ពានបាឡន់ដ័រ7សម័យរុងនេះបានលុបចោលគម្រោងចូលនិវត្តន៍នៅជំរឿជាតិដែលនិយាយថារូគេចង់បន្តលេងទៀតក្នុងនាមជាម្ចាស់ពានបាល់ទាត់ពិភពលោកគណៈនោះដែរបើងាកមកការប្រកួតនៅក្លឹបវិញគឺមេស៊ីកំពុងមានអនាគតស្រពិចស្រពិលជាមួយ Paris Saint-Germain ដែលកំត្រារបស់គេផុសកំណត់នៅរដូវក្តៅឆ្នាំក្រោយនេះហើយគណៈដែរ PSG ចង់បន្តកំត្រាថែមពីរដូវកាលទៀត The Like Ronaldinho គិតថាក្នុងកំណត់ខ្ញុំគេបន្តលេងរហូតដល់អាយុ50ឆ្នាំព្រោះគេមានគុណភាពដែលអ្នកផ្សេងគ្មានលេងឈឺឈឺណាស់Martinez បានចំអកឲ្យ Mbappe បែបនេះក្រោយអាសង់ទីនលើកពាន World Cup យូមិញអ្នកចាំទី Emiliano Martinez របស់ក្រុមជម្រើសជាតិអាសង់ទីនបាននិយាយចំអកឲ្យខ្សែប្រយុទ្ធ Kylian Mbappe របស់ក្រុមជម្រើសជាតិបារាំងបន្ទាប់ពីក្រុមរហ័សសម្ដែងពពកសបានលើកពាន World Cup 2022កាលពីយូមិញជាការពិតណាស់នៅក្នុងការប្រកួតបែបដាច់ព្រ័ត្រនៃរង្វាន់បាល់ទាត់ពិភពលោកយូមិញក្រុមជម្រើសជាតិអាសង់ទីនបានយកឈ្នះក្រុមជម្រើសជាតិបារាំងនៅក្នុងវគ្គកាត់សេចក្តីបាល់1ម៉ែត្រក្នុងលទ្ធផល 4-2 បន្ទាប់ពីបញ្ចប់ការប្រកួត120នាទីពេញពួកគេស្មើគ្នា 3-3 គណៈនេះគឺជាលើកទី3ហើយនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមជម្រើសជាតិអាសង់ទីនដែលបានលើកពីរង្វាន់ដ៏ធំមួយរបស់ពិភពលោកនេះហើយវាគឺជាលើកដំបូងនៅក្នុងអាជីពរបស់ Lionel Messi ឆ្នាំនេះក្រោយពេលក្រុមខ្លួនបានបំបាក់បារាំងនៅវគ្គបិទព្រាត់ហើយបានលើកពាន World Cup បែបនេះម៉ាទីណេសបានធ្វើការចំអក Mbappe នៅក្នុងបន្ទប់ផ្លាស់សម្លៀកបំពាក់ដែលគេបាននិយាយថាដល់ពេលដែលត្រូវស្ងាត់មាត់ហើយ Mbappe រូបភាពបញ្ជាក់ថាជាង15ឆ្នាំ Messi និងភរិយាតែងតែចាំលើកទឹកចិត្តគាំទ្រគ្នាគឺជារឿងដ៏រីករាយយ៉ាងខ្លាំងសម្រាប់កីឡាករ Lionel Messi បន្ទាប់ពីរុកលោកនឹងក្រុមជម្រើសជាតិអាសង់ទីនអាចដើមយកជាជំនះនៅក្នុងការប្រកួតបាល់ទាត់ពិភពលោក FIFA World Cup2022នៅប្រទេសកាតាដែលក្នុងនោះរុកលោកក៏ទទួលបានការគាំទ្រយ៉ាងធំធេងពីភរិយានាង Antonella Roccuzzo តែម្ដងឆ្នាំមិញងាកមកចាប់អារម្មណ៍នឹងរឿងទំនាក់ទំនងរបស់គូស្វាមីភរិយានេះវិញគឺកាន់តែធ្វើឲ្យ Fan រំភើបចិត្តមួយកម្រិតទៀតនៅពេលដែលបានដឹងថានេះគឺជាស្នេហ៍ដ៏ស្អិតរមួតព្រមទាំងមានភាពរងមមក្រោយពីបានឃើញរូបភាពរបស់ពួកគេកាលពីមុនមកទល់នឹងបច្ចុប្បន្ននេះជាពិសេសក្រោយពីបានសាងស្នេហ៍នឹងគ្នារយៈពេលប្រមាណជាង15ឆ្នាំហើយនោះអ្នកទាំងពីរនៅតែនៅក្បែរគ្នាចាំលើកទឹកចិត្តគាំទ្រគ្នា
្នាទៅមិនទៅមកមិនថាជួបទុកលំបាកក្នុងកាលៈទេសៈណាទូឡើយដែលនេះគឺជាមូលហេតុមួយធ្វើឲ្យ fan ទស្សនាកាន់តែពេញចិត្តក៏ដូចជាកោតសរសើរចំពោះទំនាក់ទំនងប្តីប្រពន្ធរបស់អ្នកទាំងពីរសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា